ហើយចិនភ្នាក់ផ្អើលក្រោយសង្គ្រាមហាមត់អួតសរសើរ F បែបនេះនៅក្នុងកម្មវិធីសម្ភាសន៍មួយសម្រាប់ទំនាក់ទំនងរបស់សង្គ្រាមនិង F តសអនប្រិយមិត្តមួយចំនួនប្រកាសជាបានជ្រាបហើយថាអ្នកទាំងពីរបានចែកផ្លូវគ្នាដោយមិនសល់ឈ្មោះត្រឹមជាឪពុកម្ដាយដ៏ល្អរបស់កូនតែប៉ុណ្ណោះជាក់ស្ដែងបាននិយាយពីហៃសូសង្គ្រាម បច្ចុប្បន្នលោកហាក់មិនទុកបេះដូងឲ្យនៅទំនេរតាន់នោះឡើយពោលគឺស្រវាស់ស្នេហ៍ថ្មីភ្លាមដោយលោកបានបង្ហើបនៅក្នុងកម្មវិធីរបស់នីគីថាលោកមានអ្នកស្អំបេះដូងហើយដែលនឹងត្រៀមបើកមុខក្នុងពេលឆាប់ៗខាងមុខនេះផងដោយឡែកអ្វីដែលអ្នកស្មានមិនដល់នោះខណៈកំពុងសម្ភាសន៍ជាមួយនីគីពួកម៉ែហៃសូរូបនេះក៏បានលើកសរសើរដល់អតីតភរិយាលោកផងដែរដែលមហាជនស្ដាប់ឮហើយមានការភ្ញាក់ផ្អើលគ្រប់គ្នាក្នុងកិច្ចសម្ភាសន៍